បាទបងប្អូនអានេះទើបតែរៀនស៊ីចំណីតិចតិចដែលយើងភ្ជាប់ផងដែរកន្លែងភ្ជាប់របស់ខ្ញុំគឺយើងមានទឹកបងប្អូននេះទឹកហើយអានេះគឺចំណីដែលយើងលាយលាយ3 4មុខហើយយើងកិនខ្ញុំមានម៉ាស៊ីនកិនម៉ាស៊ីនថោកទេបងប្អូនតែ30000នេះតម្លៃវាបងប្អូនអាចច្រកបានហើយយើងដាក់ទឹកលាយឲ្យខាប់ទៅបងប្អូនណាដោយសារខ្ញុំចុកហើយហើយអញ្ចឹងបានខ្ញុំអត់បានធ្វើវីដេអូខ្ញុំចុករួចហើយអានេះចុកនៅតារាងនេះគឺស្រួលណាស់បងប្អូនណាតារាងនេះលេខ50ចុកបាត់តារាងគឺឆ្អែតប្រៀបប៉ុណ្ណេះគឺឆ្អែត3តារាងគឺឆ្អែតអានេះអាយុមួយខែបងប្អូនវារៀនស៊ីចំណីហើយយើងដាក់ចំណីនេះវាចាក់ស៊ីហើយគាត់ថាវាស៊ីអត់ឆ្អែតអានេះហើយខាងនេះនេះភ្ញៀវគាត់កំងបងប្អូនតែគាត់អត់ទាន់មកមើលគាត់អត់ទាន់មកមើលអញ្ចឹងយើងដាក់មកឲ្យភ្ញៀវអាខាងនេះអាខាងនេះវាកូនបងប្អូនណាកូននេះបងប្អូនត្រូវការព្រៀបពូជឬក៏ព្រៀបសាច់ព្រៀបផ្សេងផ្សេងអាចឆាតទំនាក់ទំនងមកខាងខ្ញុំបានបងប្អូនណាហ្នឹងហើយហើយបងប្អូននៅតែមិនទាន់យល់ពីការបញ្ចុកចំណីព្រាមនេះដែរបើមានពេលអាចឆាតទៅសួរខ្ញុំបានបងប្អូនណាពីការចាប់នេះផងដែរហើយខាងនេះសិតម៉ូឌៀនបងប្អូនព្រាបម៉ូឌៀនហើយក្រាបពងហើយក្រាបពងហើយបងប្អូនចង់បានគូនេះតាក់តែមកខាងខ្ញុំបងប្អូនណាក្រោម100ដុល្លារទេម៉ូឌៀននេះបានទាំងពងទៀតបានទាំងពងបាននឹងមេបាហើយទៅមើលម៉ូឌៀនមកគូទៀតនេះបងប្អូននេះម៉ូឌៀនមកគូទៀតអានេះដែរសិតតែម៉ួយខ្ញុំគាត់ផ្ញើលក់ទេបងប្អូនណាសិតម៉ួយផ្ញើលក់ទេមិនប្រៀបខ្ញុំទេបងប្អូនណាហ្នឹងហើយសិតម៉ួយផ្ញើលក់គាត់លក់អានេះគាត់លក់50ដុល្លារបងប្អូនមានតម្រូវការអាចចាប់សួរបានបងប្អូនណាហ្នឹងហើយស្អាតបងប្អូនតោះវារៀងស្កើមឥឡូវខ្ញុំភ្ជាប់ចំណីរងថ្ងៃភ្ជាប់ដូចចំណីកូនព្រាបចឹងមញីមញីភ្ជាប់វាស្កើមខ្លាំងហើយឥឡូវយើងទៅមើលមកគូទៀតអានេះដែរមានម្ចាស់ហើយបងប្អូនក្រោយពីសល់ឆ្មាស៊ីមួយក្បាលទៅនេះសល់កូនព្រាបនេះមួយកូនព្រាបមាន់នេះមួយហើយនិងកូនម៉ូឌៀននោះអាពណ៌រីខោខ្មៅកូនអានេះឥឡូវមេវាពងទៀតហើយបងប្អូនមេពងហើយម្ចាស់គាត់អាគូនេះគាត់យកហើយគាត់កក់លុយងាយហ្នឹងគាត់មកយកនេះដោយសារគាត់អត់ពេលលុយយកគ្រប់គាត់យកនេះទៅសិនរួចហើយដាច់ខែហ្នឹងមកគាត់មកយកនេះយកនេះគូទៀតម៉ូឌៀននេះធំបងប្អូនធំហ្នឹងហើយបងប្អូនវីដេអូនេះមានតែប៉ុណ្្នឹងទេបងប្អូនណាហ្នឹងហើយបងប្អូនមានតម្រូវការប្រៀបអីអាចឆាតតាម Telegram ខ្ញុំបានអរគុណជួបនៅវីដេអូក្រោយ។